មនុស្សអាចមិនស្គាល់អក្សរតែមិនអាចមិនស្គាល់មនុស្សចំពោះមនុស្សដែលអ្នកជឿទុកចិត្តមិនត្រូវកុហកចំពោះមនុស្សដែលមានចេតនាកុហកមិនត្រូវជឿទុកចិត្តទំនាក់ទំនងរវាងមនុស្សនិងមនុស្សឲ្យតែបាត់បង់នៅទំនុកចិត្តទោះបីជាធ្វើឲ្យប្រសើរឡើងវិញប៉ុណ្ណាក៏រកមិនបានមកវិញនៅអារម្មណ៍ដើមដែរទំនុកចិត្តជាកំបិតមុខពីរបើឲ្យត្រូវមនុស្សគឺការពារថែរក្សាអ្នកដោយសុវត្ថិភាពបើឲ្យខុសមនុស្សកំបិតនឹងបែរមកសម្លាប់អ្នកវិញខ្ញុំជឿតែមនុស្ស3ប្រភេទនេះ1មនុស្សដែលរួមសុខរួមទុក្ខជាមួយខ្ញុំ2មនុស្សដែលពេលខ្ញុំដួលជួយលើកខ្ញុំឡើង3មនុស្សដែលពេលខ្ញុំគ្មានអ្វីទាំងអស់មិនចាកចោលខ្ញុំ។